បាទថ្ងៃនេះថ្ងៃទី26ខែ6ឆ្នាំ2026អូលេខស្អាតទៀតបងប្អូនបាទលេខ8គ្រាប់បងប្អូនណាថ្ងៃនេះផ្ញើឲ្យមួយទៅខាងភ្នំពេញប្រភេទពួកអឺ30គីឡូបាទ3ហ្វាបងប្អូនណាបាទខ្លាញ់គោបាទអត់មានមកអីវ៉ាន់មកទឹកទេបាទខ្លាញ់គោបងប្អូនណាបាទអញ្ចឹងយើងមកមើលបាទនេះធូបាទល្បីធូបងប្អូនណាហើយអត់មានមកលឺបដាងលឺអីទេពួកនេះបាទគឺល្អប្រើខ្លាំងលំដាប់ VIP បាទដែកក្រាស់គោះអត់មានលឺខុកខាក់ទេបាទគោះណែនប៉េះហើយជើងវាមុំតំបាទនេះហើយបងប្អូនទិញទៅគឺមានថែមទឹកថ្នាំការពារសំណើមួយហើយនឹងសភៅការណែនាំមានគ្រប់យ៉ាងមានការតមានការអីមកចប់រុំតែភ្លើងមកចប់បងប្អូនខ្លះគាត់ឆ្ងល់ថាអឺគាត់ទិញឌីលម៉ូគេហ្នឹងវាពិបាកត AVA តអីក្រៅបាទហើយតទៅភ្លើងវាអត់រឹងអត់នឹងអត់វាអត់នឹងមនុស្សធ្លាក់បាទបងប្អូនប្រើអានេះបាទមិនពិបាកភ័យត AVA តអីក្រៅទេបាទជាប្រភេទពួកយោតវិលមិនមែនប្រើខ្ជូងទេបងប្អូនណាមានកងមនុយយោតវិលមានក្របយោតវានៅនឹងតែម្ដងយោតវាដូចជា6គ្រាប់ណាយោតវាបាទហើយបងប្អូនយកទៅគឺមិនបាច់ត AVA ទេបងប្អូនតតែអានេះបុកចូលម៉ាស៊ីនទៅគឺប្រើបានតែម្ដងបាទភ្លើងវារឹងវាភ្លើងវារឹងអត់ធ្លាក់ទេមុនណាបាទបើបងប្អូនដាក់220ឬក៏230គឺនៅតែប៉ុណ្ណឹងអត់មានធ្លាក់មកចោះឲ្យយើងដូចពួកខ្ជូងទេបាទធានាគុណភាពល្អលំដាប់ VIP បាទខាងនេះយើងអាចដោះគម្របវាមកយើងតដាក់ចង្ហាល់បានបងប្អូនណាបងប្អូនខ្លះក៏អត់ដឹងទេបាទកន្លែងនេះខ្ញុំប្រាប់មួយថាកន្លែងនេះគឺដាក់ចង្ហាល់បានបងប្អូនណាវាមានប្រឡងក្នុងហ្នឹងបាទហើយ AVA ក្នុងនេះបាទបោះស៊ីនបាទពីរោងចក្រមកបាទមួយដឹងមួយបាទប្រើទៅបងប្អូនណា20ឆ្នាំអត់តណាទេបាទឌីលម៉ូនេះបងប្អូនប្រើចោះបងប្អូនណាបាទ20ឆ្នាំក៏អត់មានបញ្ហាដែរបងប្អូនណាបាទបាទអញ្ចឹងដោយសារទំនុកចិត្តបាទបងប្អូនយើងក៏ទុកចិត្តថាអីវ៉ាន់នេះវាល្អប្រើមែនបងប្អូនណាបាទហើយធូបងប្អូនណាបាទធូនេះមួយចាប់មួយខ្ញុំវាយធូហើយចាប់បានមួយចាប់ឲ្យពីរៀមពីរនេះបាទនេះហេជាប់បាទហើយចង់ល្បីធូបាទធូមែនទែនបាទហើយភ្លើងខ្លាំងភ្លើងរឹងបាទភ្លើងមិនរឹងមិនខ្លាំងទេបាទបាទមិនបាច់ប្រើទេបងប្អូនណាបាទណាលក់ចោលដល់បាទខ្ញុំទិញវិញបាទអូខេបាទបាទយកទៅធ្វើតេស្តមើលមិនមានភ្លើងមិនល្អមិនកើតផ្ញើវិញបាទដូរថ្មីបាទអូខេបាទអរគុណថ្ងៃនេះថ្ងៃទី26ខែ6ឆ្នាំ2026បាទបាទផ្ញើជូនមួយបាទអរគុណមួយ។